សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Thieu Coding ហើយថ្ងៃនេះខ្ញុំនឹងធ្វើការណែនាំឲ្យអ្នកទាំងអស់គ្នាតាក់ទងទៅនឹងការ install MySQL Workbench មកប្រើប្រាស់ដើម្បីធ្វើការប្រើប្រាស់វាជាមួយនឹងមេរៀនរបស់យើងគឺតាក់ទងទៅនឹងមេរៀន connection C++ ជាមួយនឹង MySQL តោះអញ្ចឹងហើយនេះគឺជា part ដំបូងរបស់គេគឺយើងធ្វើការរៀនដើម្បីធ្វើការប្រើប្រាស់ទៅលើអី C++ Connect MySQL នេះដើម្បីធ្វើការមួយវាបានគឺយើងធ្វើការតម្រូវយើងធ្វើការ install ទៅលើ MySQL Workbench ជាមុនសិនតោះអញ្ចឹងតាក់ទងទៅនឹងចំណុចទី1នេះគឺតាក់ទងទៅនឹង MySQL Workbench នេះគឺជាដំបូងដើម្បីធ្វើការ install ទៅលើ MySQL Workbench បានគឺគេតម្រូវយើងធ្វើការ install ទៅលើ Microsoft Visual C++ 2019ហើយ X ទៅកាន់64សិនទៅអញ្ចឹងយើងធ្វើការចាប់ផ្ដើមទៅលើការ install មកយើងធ្វើការដើម្បី install ទៅលើ Microsoft Visual C++ បានយើងធ្វើការចូលទៅកាន់ Chrome របស់យើងណាអញ្ចឹងនៅក្នុង Chrome យើងគ្រាន់តែធ្វើការចូលទៅកាន់ Chrome ហើយយើងធ្វើការវាយពាក្យមួយឈ្មោះថាអី Microsoft Microsoft នេះអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការវាយ Microsoft Visual C++ តាមខ្ញុំក៏បាននេះអញ្ចឹងណាតោះអញ្ចឹងនៅពេលដែលយើងធ្វើការចូលមកដល់នេះហើយអ្នកទាំងអស់គ្នាធ្វើការនេះឃើញគេដែរ Visual C++ download យើងទៅយើងធ្វើការចូលវាណាតោះអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់ធ្វើការអូសមកក្រោមបន្តិចអ្នកទាំងអស់គ្នានឹងឃើញនេះឃើញគេកន្លែង link អត់នេះអ្នកទាំងអស់គ្នាធ្វើការចុចលើវាមកនេះដើម្បី download ទៅលើ x64 ទៅអញ្ចឹងខ្ញុំធ្វើការចុចលើវាមកដើម្បីធ្វើ install វាតោះអញ្ចឹងរងចាំតិចទៅអញ្ចឹងវានឹងធ្វើការ download ឲ្យយើងមកដោយសារខ្ញុំមាន4ហើយខ្ញុំ download បាន4ដងណាអ្នកទាំងអស់គ្នាធ្វើការចុចចូលមកហើយអ្នកទាំងអស់គ្នាធ្វើការ set up វាមក set up តាក់ទងទៅនឹងកម្មវិធីហ្នឹងមកប្រើប្រាស់សិនដើម្បីអាចធ្វើការប្រើប្រាស់ទៅលើអឺ MySQL Workbench របស់យើងបានអញ្ចឹងដោយសារតែខ្ញុំមានរួចហើយអ្នកទាំងអស់គ្នាអាចធ្វើការចុចទៅលើ accept ហើយអ្នកទាំងអស់គ្នាធ្វើការ install មកនឹងបាត់ហ្នឹងរងចាំវាហើយអ្នកទាំងអស់គ្នាអាចធ្វើការ close វាបានតោះដោយសារខ្ញុំមានហើយតោះអញ្ចឹងយើងធ្វើការនេះឥឡូវយើងបាន install ទៅលើអី Microsoft Visual C++ 2019នេះត្រាប់អញ្ចឹងគេឲ្យយើងធ្វើការអញ្ចឹងយើងអាចធ្វើការ install ទៅលើ MySQL Workbench មកប្រើប្រាស់បានហើយណាតោះអញ្ចឹងដើម្បីធ្វើការ install វាបានគ្រាន់តែយើងធ្វើការវាយពាក្យថា MySQL នេះវាយតាមខ្ញុំណាពាក្យថា MySQL Workbench Installer អញ្ចឹងណាតោះអញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នាវាយហើយឃើញទម្រង់បែបនេះអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញទម្រង់នេះអក្សរមួយគេហៅថា download MySQL installer ត្រាប់វាយដូចខ្ញុំណាតិចខុសនេះ MySQL Workbench installer តោះអញ្ចឹងយើងធ្វើការចុចចូលទៅកាន់ download MySQL installer មកដើម្បីធ្វើការដំឡើងកម្មវិធីរបស់វាមកប្រើប្រាស់បានដើម្បីអាចធ្វើការប្រើវាដើម្បីធ្វើការ connect អញ្ចឹងដែរតោះអញ្ចឹងវានឹងធ្វើការចេញទម្រង់មកបែបនេះទៀតអញ្ចឹងអ្នកទាំងអស់គ្នាគេតម្រូវអ្នកទាំងអស់គ្នានេះធ្វើការ download ទៅលើ Windows x64 អ60 86 32 bit គឺ My MSI ហើយ installer នេះទៅដែលវាមាន 2.1M អញ្ចឹងអ្នកទាំងអស់គ្នាធ្វើការ install វាមកអញ្ចឹងធ្វើការ install អញ្ចឹងនៅពេល install មកវានឹងឃើញទម្រង់បែបនេះអញ្ចឹងយើងមិនតែខ្វល់អីទេតែតទៅនឹង login sign up អីហ្នឹងយើងមកមើលកន្លែងនេះតទៅនឹងអី no thanks, just start my download ធ្វើការចុចវាគឺ download ហើយគឺយើងអត់ហត់ធ្វើការតតទៅ login នេះញ៉ៃៗទេតោះអញ្ចឹងដោយសារតែឥឡូវខ្ញុំកំពុងធ្វើការនេះខ្ញុំបានធ្វើការ install វាមកច្រើនហើយបានវាចេញលេខ4អញ្ចឹងណាអញ្ចឹងខ្ញុំធ្វើការចុច set up វាមកមានថា set up កម្មវិធីហ្នឹងមកប្រើប្រាស់អញ្ចឹងយើងគ្រាន់ធ្វើការដើម្បីធ្វើការ set up យើងគ្រាន់ធ្វើការចុចលើវាមកនេះពីរដងណាអញ្ចឹងវានឹងធ្វើការដំឡើងឲ្យយើងហើយតោះអញ្ចឹងវានឹងធ្វើការដំណើរការមកអញ្ចឹងហើយអញ្ចឹងគឺ default របស់វាវានឹងធ្វើការចេញទម្រង់បែបនេះចេញមកបែបហ្នឹងណាអញ្ចឹងគេតម្រូវឲ្យយើងធ្វើការ step by step ដើម្បីធ្វើការ install វា set up របស់វាឲ្យ success បានដោយសារវាត្រូវការពេលវេលាឬក៏ត្រូវការ internet ដែរហ្នឹងយើងធ្វើម៉េចឲ្យ internet យើងដើរលឿនទៅគឺវា set up លឿនហើយអញ្ចឹង step ទី1យើងធ្វើការរកពាក្យថា full ណាគឺ step by step របស់គេគឺ full តមកយើងធ្វើការចុច next ហើយកន្លែងនេះគឺយើងធ្វើការចុច next ទៀតមកហើយយើងធ្វើការចុច OK នេះទៅតមកកន្លែងនេះគេឲ្យយើងធ្វើការ execute តាក់ទងទៅនឹង library របស់គេមកប្រើប្រាស់ខ្ញុំធ្វើការ execute មក OK អញ្ចឹងយើងរងចាំវាបន្តិចណាអឺហឺចឹងដោយសារតែកន្លែងហ្នឹងវាអាចនឹងយូរយើងអាចនឹងយូរបើយើង slow វាអាចនឹងយូរដែរអញ្ចឹងខ្ញុំអាចធ្វើការ skip សិនទៅចាំនៅពេលដែលចិត្តហើយឬក៏ហើយខ្ញុំនឹងធ្វើការបើកវិញក៏បានដែរអូអញ្ចឹងវាដើរហើយតោះអញ្ចឹងយើងចាំមើលវាដើរសិនទៅដោយសារខ្ញុំអ៊ីនធឺណិតលើកនេះរៀងដើរលឿនដែរអញ្ចឹងណាបើអ្នកទាំងអស់គ្នារៀង slow ត្រូវរងចាំដែរឬក៏នៅពេលដែលអ្នកទាំងអស់គ្នា install មកឃើញគេ error មួយឬក៏ពីរ គេឲ្យយើងធ្វើការនៅពេលដែលយើង install ហើយគេឲ្យយើងធ្វើការចុច back សិន back ហើយយើងចុច next ហើយ install ទៀតមកដល់ទៀតហ្នឹងអាហ្នឹងគឺបែបហ្នឹងដោយសារវា error ហើយយើងគេតម្រូវយើងធ្វើការ back ហើយចុច next ទៀតហើយ execute ម្ដងទៀតហ្នឹងបែបហ្នឹងអាហ្នឹងដោយសារតែជួបជារឿយៗទេកុំថាអូឃើញ error អញ្ចឹងបិទកាត់យើងកុំ cancel យើងធ្វើការចុច back ហើយ next វាទៅមក OK អញ្ចឹងរងចាំឥឡូវខ្ញុំធ្វើការពេញណាអញ្ចឹងពេញទាំងអស់ហើយអញ្ចឹងយើងធ្វើការ step បន្ទាប់គឺយើងធ្វើការចុច next ទៀតហើយយើងធ្វើការ execute ម្ដងទៀតអញ្ចឹងអាកន្លែងហ្នឹងគឺយើងត្រូវប្រើ step by step ហ្នឹងដើម្បីតែ install វាមកប្រើប្រាស់កម្មវិធី MySQL Workbench ដែល MySQL Workbench នេះគឺប្រើដើម្បីធ្វើការគ្រប់គ្រងទិន្នន័យរបស់យើងហ្នឹងយើងនឹងតកតងទៅនឹង MySQL គឺវាប្រើដើម្បីធ្វើការផ្ទុកទិន្នន័យជាអចិន្ត្រៃយ៍ជាទូទៅគឺក្រុមហ៊ុនធំៗគឺគេប្រើវាដើម្បីធ្វើការគ្រប់គ្រងបុគ្គលិកឬក៏តកតងទៅនឹងទិន្នន័យផ្សេងៗចឹងទៅ product អីចឹងទៅតកតងទៅនឹងហាងទំនិញ website ចឹងទៅគឺបែបហ្នឹងតោះអញ្ចឹងរងចាំតិចទៀតដោយសារវារៀង slow ដែរកន្លែងហ្នឹងហើយវាត្រូវការ install យូរអញ្ចឹងអ្នកនរគ្នាអាចនឹងមើលទៅរៀងយូរណាតែយើងមិនអីទេហ្នឹងគឺ step ទី1ណាអញ្ចឹងរងចាំតិចណាដោយសារខ្ញុំអាចនឹង skip បន្តិចតិចទៅដោយសារវាយូរដែរកុំឲ្យយើងវីដេអូយើងកាន់តែយូរអ្នកនរគ្នាមើលទៅធុញអញ្ចឹងទៅហ្នឹងបែបហ្នឹងអញ្ចឹងអ្នកនរគ្នារងចាំវាបំពេញឲ្យ100%ទាំងអស់ហើយគ្រីទាំងអស់ឲ្យបាន success ហ្នឹងអឺហឹមអញ្ចឹងវាបាន complete ណា complete ហើយតោះអញ្ចឹង step បន្ទាប់គឺយើងធ្វើការចុច next ទៀតអាហ្នឹងគឺវារៀងច្រើន step ដែរចុច next មកតោះមកយើងធ្វើការចុច next ទៀត next រហូតហើយកន្លែងនេះគឺយើងត្រូវចុច next ដូចគ្នាកន្លែងនេះបើសិនជាអ្នកនរគ្នា error អីដោយសារ default វាវា3306ដល់វាពេលខ្លះវា error ជន់ port គ្នាទៅអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការដាក់07ឬក៏08ទៅវានឹងធ្វើការសូយើង next វិញហើយយើងធ្វើការ next ណាតោះមកកន្លែងនេះយើងធ្វើការចុច next ទៀតមក OK អឺអញ្ចឹងតើតងកន្លែងនេះដោយសារតែខ្ញុំមាន account ហើយអ្នកទាំងអស់គ្នាប្រកាសណាស់ចូលមកគឺគេតម្រូវយើងធ្វើការដាក់ដាក់តតងទៅនឹង password password វាមាន2ខាងលើ password ទី1ខាងក្រោមគឺគេឲ្យយើង confirm ម្ដងទៀតអញ្ចឹងអាហ្នឹងគឺគេតម្រូវយើងតម្រូវយើងធ្វើការបញ្ចូល password ទៅកាន់ account មួយដែលគេផ្ដល់ឲ្យយើង default របស់គេគឺឲ្យយើង account មួយឈ្មោះ root យកមកអញ្ចឹងគេតម្រូវយើងធ្វើការដាក់ដាក់ password ណា password មកអញ្ចឹងមានថា password ដើម្បីធ្វើការចូល account MySQL ប្រើប្រាស់វាហ្នឹងខ្ញុំធ្វើការអីដោយសារខ្ញុំបានប្រើប្រាស់រួចហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការដាក់ឈ្មោះអីក៏បានដែរណាតាមយល់អត់អ្នកទាំងអស់គ្នាដាក់ឈ្មោះគេ MySQL 168ទៅចាំហើយខាងក្រោមដូចគ្នាឲ្យវា confirm ទៅអាហ្នឹងបែបហ្នឹងវាពីរហ្នឹងគឺទាមទារឲ្យដូចគ្នាតោះអញ្ចឹងខ្ញុំធ្វើការដោយសារខ្ញុំមានខ្ញុំធ្វើការវាយទៅដាក់ MySQL អ្នកថា MySQL 168 OK តោះក្នុងចាំ OK អញ្ចឹងខ្ញុំធ្វើការឆែកខ្ញុំបើអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចធ្វើការចុច next មកខ្ញុំធ្វើការ next ណាតោះអញ្ចឹងកន្លែងនេះគេឲ្យយើងធ្វើការ standard system account អញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាធ្វើការចុច next មកគេនឹងធ្វើការផ្ដល់ account មួយដែលឈ្មោះ root ហ្នឹងឈ្មោះ root អញ្ចឹងចុចបន្ទាប់ទៀតយើងធ្វើការចុចបន្ទាប់ណាតោះអញ្ចឹងយើងត្រូវការរងចាំបន្តិចហ្នឹង OK ចុច finish ហើយធ្វើការចុចនេះទៀតហើយខ្ញុំធ្វើការចុចនេះទៀតមកកន្លែងហ្នឹងណា OK ចុចនេះទៀតអញ្ចឹងកន្លែងនេះគេឲ្យយើងធ្វើអា password ដែលយើងបានបញ្ចូលមុនហ្នឹងអាពីរខាងលើខាងក្រោមហ្នឹងគេហៅអីមិនគេឲ្យយើងធ្វើការបញ្ចូល password ឲ្យទៅកាន់ account root របស់គេដែលគេ default ឲ្យយើងអញ្ចឹងខ្ញុំធ្វើការវាយវាយ MySQL 168មកហើយយើងធ្វើការ check អញ្ចឹងវានឹងធ្វើការ success ហើយអាហ្នឹងគឺទាមទារឲ្យយើងធ្វើការវាយអា password មុនហ្នឹងពីរមុនហ្នឹងតែវាយតែមួយទេដោយសារវាត្រូវទាមទារតែមួយទេ check មកគឺ success កន្លែងនេះតោះមកយើងធ្វើការ next ទៀតអញ្ចឹងយើងជិត success ហើយតោះ next execute មក OK តោះអញ្ចឹងវីដេអូនេះយើងជិត10នាទីណាអត់អីព្យាយាមយើង OK អញ្ចឹងខ្ញុំធ្វើការចុចនេះទៀតអឺហឹមអញ្ចឹងកន្លែងនេះគឺ success យើងធ្វើការចុច finish មកអញ្ចឹងរងចាំវាបន្តិចដើម្បីវាធ្វើការដំណើរការកម្មវិធីហ្នឹងឲ្យយើងមើលយកមកអញ្ចឹងវានឹងធ្វើការចេញលើហើយ OK អញ្ចឹងវានឹងធ្វើអីចូលទៅកាន់កម្មវិធីហ្នឹង auto នេះគាត់ welcome to MySQL Workbench អញ្ចឹងយើង success អញ្ចឹងអ្នកទាំងអស់គ្នាគេតម្រូវយើងធ្វើការនេះវាយចូលកន្លែងនេះអ្នកទាំងអស់គ្នានេះគឺជា account របស់យើងដែលឈ្មោះគេនេះ root ហើយនឹង localhost 3306ទៅហើយវាមានឈ្មោះអញ្ចឹងទៅអាហ្នឹងគឺជា account MySQL របស់យើងអញ្ចឹងខ្ញុំធ្វើការចុចលើវាមកអញ្ចឹងអ្នកទាំងអស់គ្នា OK អញ្ចឹងគឺអ្នកទាំងអស់គ្នាអាចធ្វើការបញ្ចូល password ហើយចុចចូលមកប៉ុណ្្នឹងវីដេអូនេះគឺប៉ុណ្្នឹងដោយសារវីដេអូក្រោយខ្ញុំនឹងធ្វើការបញ្ចូលតតាក់ទងទៅនឹងមេរៀនរបស់យើង step ទី2អញ្ចឹងទៅ part ទី2 OK អរគុណច្រើនជម្រាបលា។